ស្ថានការណ៍កាន់តែក្តៅទៅក្តៅទៅកូរ៉េខាងជើងបានចេញមុខថ្កោលទោសអំពីដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីទៅកាន់ដីកោះតៃវ៉ាន់សវាកុមប្រិមត្តវុលម៉កាននីតិបរមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ក្រសួងការបរទេសនៃប្រទេសកូរ៉េខាងជើងនៅថ្ងៃពុធនេះបានចេញមុខថ្កោលទោដំណើរទស្សនកិច្ចរបស់ប្រធានសភាតំណាងរាស្ត្រអាមេរិកលោកស្រី Nancy Pelosi <laughs> នៅកោះតៃវ៉ាន់ដោយចាត់ទុកថានេះគឺជាការលូកលាន់កិច្ចការផ្ទៃក្នុងរបស់ទីក្រុងប៉េកាំងនេះបាទតាម KCNA ដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី3ខែសីហាឆ្នាំ2022នេះលោកស្រី Paula Siegel មានអាយុ82ឆ្នាំគឺជាមនុស្សសំខាន់ទី2បន្ទាប់ពីអនុប្រធានាធិបតីអាមេរិកដែលអាចស្នងតំណែងជាប្រធានាធិបតីបានធ្វើដំណើរទៅដល់កោះតៃវ៉ាន់ដោយសក្កសមទៅភាពកាលពីយុបថ្ងៃអังกฤษទី2ខែសីហាហើយតាមរយៈដំណើរទស្សនកិច្ចពេលនេះ លោកស្រីខ្លាយជាប្រធានសភាតំណាងរីហាំរិចដំបងគេបំផុតដែលបំពេញទស្សនកិច្ចនៅទឹកដីកោះតៃវ៉ាន់ក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះប៉ុន្តែចិនមិនបានចាត់តុកថាដំណើរទស្សនកិច្ចរបស់លោកស្រីជាការបង្កហេតុធ្ងន់ធ្ងរហើយកូរ៉េខាងជើងដែលជាសម្ព័ន្ធមិត្តចិនចាក់ទឹកមលិចក៏បានចេញមុខថ្កោលទោសផងដែរ តាមរយៈការដកស្រង់សម្ដីរបស់ប្រព័ន្ធសព្វសារយ៍រដ្ឋកូរ៉េខាងជើង KNA แนะនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងម្នាក់បាននិយាយថាទីក្រុងព្យុងយ៉ាងបានចេញមុខថ្កោលទោសយ៉ាងខ្លាំងក្លានឹងដាច់អាហង្ការបំផុតចំពោះការលូកលាន់បញ្ហាដីកោះតៃវ៉ាន់ដល់ជានិច្ចកាទៅក្នុងរបស់ចិនទី ហើយគាំទ្រចិនយ៉ាងពេញទំហឹងសម្រាប់ការបង្រួបបង្រួមចិនតែមួយណែនាំពាក្យរូបនេះដល់ដដែលបានបញ្ជាក់បន្ថែមដូចនេះថាវាគឺជារឿងត្រឹមត្រូវដែលរដ្ឋអធិបតេយ្យមួយចាត់វិធានការឆ្លើយតបប្រឆាំងនិងកម្លាំងខាងក្រៅដែលលួចលន់កិច្ចការផ្ទៃក្នុងនិងកំពុងបំផ្លាញបូរណភាពទឹកដីរបស់ខ្លួនក្រៅពីកូរ៉េខាងជើងរុស្ស៊ី ក៏បានប្រកាសគាំទ្រចិននិងកោលទោសដំណើរទស្សនកិច្ចនេះផងដែរយានាក៏ដើរខាងសេតៈវិមាននិងលោកស្រីផេឡូស៊ីផ្ទាល់ក៏បានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកស្រីនៅតៃវ៉ាន់មិនមែនជាការផ្លាស់ប្ដូរគោលនយោបាយចិនតែមួយទេរបស់សហរដ្ឋអាមេរិកនោះឡើយហើយអាមេរិកនៅតែប្រឆាំងការប្រកាសឯករាជ្យភាពរបស់កោះតៃវ៉ាន់អញ្ចឹងបងប្អូនទាំងអស់គ្នា កូរ៉េខាងជើងបានចេញមុខថ្កោលទោសសហរដ្ឋអាមេរិកហើយប្រកាសគំរាមកំហែងអញ្ចឹងតេតតងតំណឹងកូរ៉េខាងជើងបានលើកឡើងថាអាមេរិកមិនគួរទៅល ুক ល័នកិច្ចការផ្ទៃក្នុងរបស់តៃវ៉ាន់ទេនឹងចិនទេពីព្រោះអីតៃវ៉ាន់អត្ត័យតកាលគឺជារបស់ចិននេះគឺជាការពុតជាដីរបស់ចិន យកកូរ៉េខាងជើងហេតុអអ្វីបានជិតទៅគ្រប់ត្រួតរបស់រុស្ស៊ីក្នុងការឲ្យរុស្ស៊ីលើកតបទៅការពៀរតម្បន់ផ្ដាច់ខ្លួនបានលូហាននិងដូនេតទាំងលូហានទាំងដូនេតនិងដងបាសគឺជាដីរបស់អ៊ុយក្រែនណាហេតុអអ្វីមិនរីគុណរុស្ស៊ីផងនេះគឺជាការពុតអញ្ចឹងមានន័យថាកូរ៉េខាងជើងមិនមានដំណាភៀតទេប្រិយមែនមិនមានដំណាភៀតបាទមិនមានដំណាភៀតបើប្រកាសគ្រប់ត្រួតចិនបញ្ហាផ្ដាច់ខ្លួនជាមួយនឹង តៃវ៉ាន់គឺជារឿងត្រមត្រើយតែប្រកាសគាំទ្ររុស្ស៊ីលើកតបវាយអ៊ុយក្រែនគឺជារឿងមិនត្រមត្រើយណាអញ្ចឹងមានន័យថាឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយរឿងកូរ៉េខាងជើងប្រិមត្តតាមដានឲ្យដឹងឲ្យជាបានយល់ខ្ញុំទទួស្គាល់ថាតៃវ៉ាន់គឺជាដីរបស់ចិននេះគឺជាការបុតអញ្ចឹងតៃវ៉ាន់ចង់ប្រកាសឯករាជ្យចិនមិនឲ្យប្រកាសទេនេះគឺជាការបុតក៏ប៉ុន្តែណោះ Luhan Donat Dong ba គឺជាដីរបស់អ៊ុយក្រែនសុទ្ធសាតហើយប្រ ệ យមត្តមួយចំនួនបានលើកឡើងថាវាជាអតីតដីរបស់សាធារណរដ្ឋសូវៀតអញ្ចឹងសូវៀតកំដួលបាទសាធារណរដ្ឋសូវៀតកំដួលសន្ធិសញ្ញាវ៉ាសូវីកំដួលបាទនោះដីទាំងអស់គឺជាដីរបស់សាធារណរដ្ឋសូវៀតដណ្ដាលក៏ប៉ុន្តែប្រជាជាតិអ៊ុយក្រែនគឺជាប្រទេសមួយដែលមានឯករាជ្យភាព បពវរណភាពទឹកដីត្រមត្រូវក្រ ாய் ពីការដួលរលំនៃសហភាពសូវៀតនិងអង្គការសន្ធិសញ្ញាវ៉ាសេវីគឺជាសន្ធិសញ្ញាមួយសម្រាប់ធ្វើការប្រគួតប្រជែងជាមួយនឹងអង្គការសម្ព័ន្ធមិត្តអ័តតឡង់តិចខាងជើងបាទឬកណាតូនេះពេលបច្ចុប្បន្នហ្នឹងណ៎ប្រិមមសូមជ្រៀបឲ្យច្បាស់អញ្ចឹងតាមដានឲ្យដឹងថា ដីខ្ញុំទៅទូស្គាល់ដីដូណេតដីលូហានដីដងបាសគឺជាអតីតដីសហភាពសូវៀតក៏ប៉ុន្តែក្រោយពីសហភាពសូវៀតដួលរលំបណ្ដាប្រទេសទាំងអស់ក៏បានប្រកាសឯករាជ្យដូចជាបេឡារុស្សដូចជាប្រទេសអ៊ុយក្រែនដូចជាប្រទេស Moldavia ណាសតើប្រកាសឯករាជ្យទាំងអស់គេមានឯករាជ្យគេមានផ្នែកទីនៅក្នុង អង្គការសាសនាវិទ្យាជាតិមានពំនៅក្នុងផែនទីពិភពលោកអស់ហើយបាទដោយឡែកតៃវ៉ាន់អត់មានឯករាជ្យភាពទីនៅសំបញ្ញការគ្នាអត់ដូចអញ្ចឹងកូរ៉េខាងជើងចេញមកកកតោសាននេះគឺរងការរីកគុណវិញធ្ងន់មែនតើបាទធ្ងន់មែនតើអញ្ចឹងបងប្អូនទាំងអស់គ្នាតាកតោងតឹងបញ្ហាដីកោះតៃវ៉ាន់នេះបាទយើងចាំតាមឌានបន្តទៀតឥឡូវនេះស្ថានភាពមិនតាន់ក្ដៅខ្លាំងទេដោយសារតែភ្លៀមភ្លៀមចិនក៏មិនតាន់មានចំណាត់ការអីឲ្យធ្ងន់ធ្ងរដែរ អញ្ចឹងយើងចាំទស្សនាបន្តទៀតបន្ទាប់ពីលោកស្រីផេឡូស៊ីទៅទស្សនកិច្ចចាប់ចាំមើលលោកប្រេមមិននឹងមានចំណាត់ការខ្លាំងទៅលើកោះតៃវ៉ាន់តេតតងតនឹងទីក្រុងបេកាំងនិងទីក្រុងតៃប៉ិនេះគឺជាការប៉ុនបាទបាញ់ចែកគ្នាដាច់អញ្ចឹងតេតតងតនឹងកូរ៉េខាងជើងបានប្រកាសគមត្រជនបាទគមត្រជននៅប្រេមមិន បាទគមត្រចិនស្ការអូតូសហរដ្ឋអាមេរិកក្នុងការចូលមកជ្រៀតជ្រែកតៃវ៉ាន់និងចិនបាទតៃវ៉ាន់និងចិនអញ្ចឹងតើទទួលតំណឹងព័រមៀននេះគឺជាបាទព័រមៀនថ្មីបាទក្តៅកគុកតែម្ដងនៅប្រិមត្តបាទក្តៅកគុកតែម្ដងគេថាកំពុងតែទទួលរងការ riscon ផងនិងការសាតផងបាទពីបណ្ដាសារព័រមៀនពិភពលោកធំៗដូចជា Reuters, CNA បាទ ஸ்பானிக் បាទទូសនបាទណាផ្សេងផ្សេងទៀតហ្នឹងគឺបាទឃើញថាមានការចោះផ្សាយហើយប្រជាពលរដ្ឋនៅជុំវិញពិភពលោកហ្នឹងគឺមានការខមិនរីគុណបាទទៅលើបាទប្រទេសកូរ៉េខាងជើងហ្នឹងគឺខ្លាំងខ្លាំងមែនតេនបាទខ្លាំងខ្លាំងមែនតេនអញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងទៅនឹងព័ត៌មាននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសុនជិះលើកទៅលឺលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់ដែរពេកទូ ជាចុងក្រោយសូមជម្រាបលា